សូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលញាក់សាច់ថ្ងៃមុនទៅទទួលបានដប់ម៉ឺនដុល្លារថ្ងៃនេះម៉ាក់លាក់បង្ហាញប្រាក់ខែដំបូងមានចំនួនរហូតដល់ទៅគេនៅចាំបានថាកាលពីថ្ងៃទី18ខែសីហាឆ្នាំ2021កន្លងទៅនេះតារាTikTok ដ៏ល្បីឈ្មោះម៉ាក់លាក់បានចុះកុងត្រាការងារជាមួយអ្នកស្រីត្រីដាណាថៅកែហាងពេជ្រធัวក្នុងតម្លៃខ្លួន រហូតដល់ទៅដប់ម៉ឺនដុល្លារឯណោះក្រោយទទួលបានលុយហើយនោះនៅថ្ងៃបន្ទាប់ម៉ាក់លាក់បានបង្ហាញរថយន្តដ៏ថ្មីសាឡាងរបស់ម៉ាក់លាក់លេខស៊ីNH300ក្នុងតម្លៃរហូតដល់ទៅជាង70,000ដុល្លារឯណោះក្រោយមកទៀតម៉ាក់លាក់ក៏យករថយន្តនោះទៅផ្ទះដើម្បីឲ្យឪពុកម្ដាយប្រោះព្រំមុននឹងត្រូវយកមកឲ្យអ្នកស្រីត្រីដាណាជួយប្រោះព្រំដែរនោះ តាមរយៈការទទួលបានការងារក្នុងតម្លៃខ្លួនដ៏ខ្ពស់ហើយទិញរថយន្តដ៏ថ្មីសាឡាងនេះពេលនោះបានធ្វើឲ្យអ្នកគ្រប់គ្រងក៏ដូចជាអ្នកលេងបណ្ដាញសង្គមមួយចំនួនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងលុះនៅថ្ងៃទី2ខែតុលាឆ្នាំ2021នេះស្រាប់តែម៉ាក់លាក់បង្ហាញលុយកាន់ពេញដោយធ្វើផ្លិតអមដោយសារយ៉ាងខ្លីថាហេងហេងថ្ងៃបើកប្រាក់ខែដំបូងនៃការងារជាមួយបងស្រីអរគុណបងស្រី ដោយឃើញលុយច្រើនបែបនេះមានអ្នកខ្លះអត់ជឿក៏បញ្ចេញមតិថាມັນជឿទេធ្វើការក្នុងមួយខែបានប៉ុន្មានក៏លុយច្រើនម៉េះការឆ្លើយតបរបស់ម៉ាក់លាក់បានបញ្ជាក់ថាអរគុណបងដែលនឹកស្មានមិនដល់ LINEនិងTikTokបងក្រោយពីម៉ាក់លាក់ឆ្លើយរួចមតិខាងលើក៏សួរទៀតថាការងារអីក៏ទទួលបានប្រាក់ខែច្រើនម៉េះតែមិនទាន់ឃើញម៉ាក់លាក់ធ្វើការឆ្លើយតបនៅឡើយទេចំណែកមតិមួយទៀតបានលើកឡើងថា មួយខែបើកលុយបានច្រើនម្លេះរកចំណូលឲ្យបានប៉ុន្មានដែរការឆ្លើយតបរបស់ម៉ាក់លាក់បានបញ្ជាក់ថា14,600ហើយនៅប្រាក់ខែក្រៅទៀតអរគុណដែលទើបខ្ញុំតាំងពីដើមអរគុណអ្នកទើបខ្ញុំចាំមុខអ្នកជាងគេតាំងពី TikTok រហូតដល់ Facebook Page ចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ